បាទកុំអោយខាត់ពេលយូរយើងទៅទស្សនាវីដេអូ highlight ពេញមួយការប្រកួតទាំងអស់គ្នាបាទនេះគឺជាការ highlight ទាំងស្រុងនៃការប្រកួតសប្ដាហ៍ទី19ដែលជុំទី3ដែលការប្រកួតរវាងបាទព្រៃវែងជាមួយនឹងនាគាវើដែលការប្រកួតធ្វើឡើងនៅកីឡដ្ឋានបាទខេត្តព្រៃវែងនៅវេលាម៉ោង3:45នាទីរសៀលបាទការប្រកួតនេះគឺបាទយើងឃើញថាមានក្រុមបាល់កាត់ឡើងរហូតដល់4ក្រុម ក <śthis> ារ <hopping> ក <coughs> so well, on so on ែបាល់ចេញពីប្រែវែងអានេះគឺជាឱកាសដំបូងរបស់ជាសុកមេងមួយជើងនេះបុកនឹងរបាទីឡងមកវិញបាទមួយជើងនេះល្អមែនតើបាទពីជាសុកមេងកាសុតពីចំងាយត្រង់នេះឱកាសត្រង់នេះរបស់បាទវឿនវ៉ាមួយជើងនេះបាទជួយបានពីរេតលីហេមកផ្ដួខ្លួនផ្ទះបាល់ចេញតែម្ដងកាសុតពីចំងាយមួយជើងស្ដាំរោះវឿនវ៉ា ឱកាសត្រង់នេះហើយជាក្របបដំបូងរបស់ព្រៃវែងកັບមួយពិថាគ្រីយ៉ារុញមកផានសេផេនទៀះមួយជើងឆ្វេងនេះបាទគ្មានសោះទេបាទត្រង់នេះដែលរេតលីហេងជួបសោរតែម្ដងបាទត្រង់នេះបានមួយជើងមុំតូចបាទពីផានសេផេនរកបាន9គ្រាប់ក្នុងរដូវកាលនេះគិតត្រឹមសប្ដាហ៍ទី19ការលើកពីហ៊ូហ្គោកាមេតានីមួយក្បាលរបស់សុសូហានាឲ្យណាហ្កាវត้ําសមើព្រៃវែងវិញបានមួយទន្ងមួយ មុនមិនចប់ការប្រគួតនៅក្នុងវគ្គទី1បាទល្អមែនតើបាទសុសសុហណាផ្ការីកគ្របដៅលោកជីសាម៉ាឌីក៏ផ្លុំកញ្ចើបញ្ចប់ការប្រគួតបាទវគ្គទី1បណ្ដោះអសន្នការប្រគួតវគ្គទី2ក៏ចាប់ផ្ដើមការកែបាល់ចេញពី Nagaver នេះហើយគឺជាគ្របបាល់ទី2របស់ Hugo Cametani បាទនៅនាទីទី47 ការចោះបាល់ពីសុសសុហាណាមកសង្ហហ៊ុនបាទគាត់ចេញមកបាល់របស់បានល្អក៏សល់មុំធំមែនតើបាទហ៊ូកូកាមេតនីរកបានក្របបាល់នាំមុខឲ្យណា गावा វិញម្ដងបាទ2ទល់នឹង1ឱកាសត្រង់នេះឲ្យដែរប្រៃវែងបាទរកក្របបាល់តាមស្មារនៃការបាទលើកពីផានសុភិនបាទសតីហាមួយក្បាលនេះគ្មានសោះទេ មកលទ្ធផល12/2បាទសសទី5នៅតែជាខ្សែប្រយុទ្ធតែរកក្របបាល់ឲ្យប្រៃវែង SC មួយក្បាលនេះល្អមែនទែនបាទលទ្ធផល12/2ឱកាសត្រង់នេះឲ្យជាឱកាសមានឱកាសពេជ្ររបស់សសស៊ូហាណា 3m2 មុខទីបាទជាសុតរំលងរបាលទីបាទអត់មានអ្នកចាំទីផងមកត្រង់នេះ មកជាសុកមេងលើកជើងឆ្វេងទៅផុតអស់រលិងសោកស៊ូហានាបាទបាទសោកស្ដាយមែនទែនឱកាសជាច្រើនលើកជាច្រើនសាររបស់បាទនាកាវក៏លើកពីនេសធិររតត្រង់នេះមិនចំកូដៅបាទមួយជើងស្ដាំរបស់នេសធិររតបាទផុតដៃសង្ហគុណតែម្ដង ឱកាសត្រង់នេះរបស់បាប្រៃវែង FC ផានសុផេតលើកបាល់ចូលទៅខាងក្នុងមួយកបាល់នេះប៉ុន្តែរំលងរបាទីបា២បាខ្សែប្រយុទ្ធបាហ្សូធីហា បាទលោកជីសាម៉ាឌីក៏ плом កញ្ចែបញ្ចប់ការប្រគួតទាំងស្រុងតែម្ដងនៅក្នុងសព្ទាទី19នៅក្នុងជុំទី3បាទនេះគឺការប្រគួតគឺលទ្ធផលបញ្ចប់ដោយលទ្ធផល2ទល់នឹង2រវាងបាទព្រៃវែងនិងណាហ្កាវបាទព្រៃមានទូរស័ព្ទជិះទីមេត្រីសម្រាប់ការផ្សាយគូដំបូងបាទនៅក្នុងសព្ទាទី19ក៏បានឈៀមមកដល់ទីបញ្ចប់ផងដែរសូមអរគុណបាទសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ទីបញ្ចប់របស់គណៈពេលនេះខ្ញុំបាទ បាទភាព so, សំសម្បត្ត -yea, ិលោកយ៉ិនសៀងលីប្រធានក្រមការងារសូមអគុណសូមជម្រាបលា